ីសើកែតែខ្ញុំគេកន្លោះកន្លោះទៅផត់មកផត់ខ្ញុំអង្គុយសង្កត់ឯណាទៅគូខ្ញុំយ៉ាងណៃណៃទោះជិតខ្ញុំរនៀលដេកដៃម៉ែភ័យរត់ទៅរកហោរាគេផាច់ប្រាប់ម៉ែខ្ញុំថាត្រូវរកកូនប្រសាឲ្យបានឆ្នាំនឹងខ្ញុំអោជាពីស្គំជន់រួរន់រត់មួយកំហឹងប្រកាសប្រាប់ផ្លាយគេមិនដឹងសំឡេងខ្ញុំឆ្នាំនឹងថាដល់គូហើយជាពីស្គនជន់រួរន់រត់មួយកំហឹងបកក